អ្នកឃ្លាំមើលស្ថានភាពនៃការទប់ស្កាត់លំហូរគ្រឿងញៀនក្នុងប្រទេសកម្ពុជាគឺត្រូវភ្ជាប់ទៅនឹងវិធានការបោះសម្អាតអំពើពុករលួយពីថ្នាក់ជាតិទៅបើមិនដូច្នោះទេវិធាននេះនឹងបង្កើនភាពអយុត្តិធម៌ដល់ពលរដ្ឋងាយរងគ្រោះដែលចាញ់បោកការអូសទាញពួកឧក្រិដ្ឋជនការយល់ឃើញនេះចំពេលដែលនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតបានចេញបទបញ្ជាតាមរយៈលិខិតមួយចុះថ្ងៃទី20ខែកុម្ភៈឆ្នាំ2021 ដោយឲ្យបណ្ដឹងចេញពីក្របខណ្ឌចំពោះមន្ត្រីរាជការស៊ីវិលមន្ត្រីនគរបាលជាតិព្រមទាំងមន្ត្រីជាប់កិច្ចសន្យាដែលប្រើប្រាស់គ្រឿងញៀនឬមានជាប់ពាក់ព័ន្ធទៅនឹងគ្រឿងញៀនខុសច្បាប់លោកហ៊ុនម៉ាណែតទទួលស្គាល់ថាគ្រោះថ្នាក់បណ្ដាលមកពីឧក្រិដ្ឋកម្មគ្រឿងញៀននៅតែបន្តរីករាលដាលគួរឲ្យព្រួយបារម្ភទាំងក្នុងតំបន់និងនៅលើពិភពលោករួមទាំងកម្ពុជាផងដែរអនុប្រធានគណៈបកឆន្ទៈខ្មែរលោកសុនឆៃយល
ដោយសារអំពើពុករលួយក្នុងប្រព័ន្ធដឹកនាំរបស់រដ្ឋាភិបាលសម្រាប់លោកសុនឆៃសោកនាដកម្មនឹងកើតមានលើប្រជាពលរដ្ឋដែលជាជនរងគ្រោះដោយសារឥទ្ធិពលគ្រឿងញៀនផងហើយនឹងការជំរិតយកលួយពីមន្ត្រីថែមទៀតបើអំពើពុករលួយមិនត្រូវបានបោះសម្អាតទេនោះ ដោយសារឥទ្ធិពលនៃការជួញដូរពីជ្រាបទៅដល់មូលដ្ឋានហើយពលរដ្ឋយុវជននៅទទួលឥទ្ធិពលគ្រឿងញៀននេះមិនមែនជាកំហុសក៏ទេបាទវាកំហុសដែលរដ្ឋគ្រប់គ្រងមិនត្រឹមត្រូវហើយពេលគាត់ញៀននឹងគ្រឿងញៀនមានសមត្ថកិច្ចចាប់គាត់ទៅហើយឲ្យមកដាយឪពុកនឹងលក់ដីលក់ធ្លីយកលុយទៅលួសកូននឹងវាជារឿងមួយអយុត្តិធម៌និងអកុសលណាស់សម្រាប់សង្គមយើងដែលខ្វះការទទួលខុសត្រូវបែបនេះពលរដ្ឋម្នាក់រស់នៅភូមិលោពៀងខេត្
ើយបែរជាត្រូវបានដោះលែងវិញបើបុគ្គលនោះមានថវិកាដើម្បីសូកប៉ាន់មន្ត្រីក្នុងម្នាក់ទីសងលើយើងបើសិនជាយើងមានទំនៀមច្រើនទៅគេទាច្រើនហ្នឹងទៅបើសិនជាយើងគេមើលលើលទ្ធភាពរបស់យើងមិនសិនជាល្មមទៅត្រឹម500ត្រឹមអីចេញមកវិញបានមានខ្លះក៏អស់2000ខ្លះក៏អស់3000ចំណែកពលរដ្ឋម្នាក់ទៀតរស់នៅក្រុងសំពើពូនខេត្តកណ្ដាលបានប្រាប់ VOD ក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះថាក្នុងសហគមន៍របស់លោកក៏ធ្លាប់មានករណីមន្ត្រីទទួលបានការសូកប៉ាន់ពីបុគ្គលដែលមានជាប់ពាក់ព័ន្ធទៅនឹងគ្រឿងញៀនដែរអើបើនៅយើងនេះហ្នឹងវាតិចទេវានិយាយទៅថាតែមលៀនអីចុះហ្នឹងវាមិនច្រើនទេបើទៅដល់ស្រុកព្រឹងពុយទៅដល់ក្រុងអីហ្នឹងតែរត់ថ្លៃអីមិនដឹងបើខ្ញុំទៅបាននេះដែរបើទៅដល់ស្រុកដល់ក្រុងអីពលរដ្ឋរូបនេះបង្ហាញពីក្តីបារម្ភចំពោះអសន្តិសុខក្នុងភូមិរបស់ខ្លួនដោយថាគ្រឿងញៀនចេះតែកើនឡើងជាលំដាប់ពីមួយថ្ងៃទៅមួយថ្ងៃតែខ្ញុំឡើយច្រើនណាបងអើយឡើងពេញដីហ្មងក្មេងល្មមៗហីបែកឡើងឡើយឥឡូវអស់ចាប់មិនបានហើយតែឯងឡើងហែកទៅអីរអអីចេះធ្វើទៅរអអីរអទៅដល់តែមានគេប្តឹងគេផ្ដាល់អីទៀតទៅបានតែចាប់ទៀតតែខ្ញុំថាគាត់មិនណាបោសម្អាតអាហ្នឹងបានទៅអាចតែមានលុយមានអីតិចតួចទៅស្ងាត់បាត់ហើយប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយងកំឯងយល់ឃើញថាបញ្ហាគ្រឿងញៀនបច្ចុប្បន្នកំពុងបំផ្លាញធនធានមនុស្សនៅកម្ពុជានិងបំផ្លាញមុខមាត់កម្ពុជានៅលើឆាកអន្តរជាតិផងដែរលោកថាមូលហេតុដែលនាំឲ្យគ្រឿងញៀននៅតែហូរចូលក្នុងប្រទេសកម្ពុជានេះគឺដោយសារតែមេខ្លោងនៅពីក្រោយនៃបទឧក្រិដ្ឋគ្រឿងញៀននេះមិនត្រូវបានផ្ដន់ទាទោសតាមផ្លូវច្បាប់នោះទេខណៈអាជ្ញាធរចាប់បានតែបុគ្គលដែលជាអ្នកប្រើប្រាស់តូចតាចតែប៉ុណ្ណោះកាលណាមានអំពើពុករលួយកាលណាមានបព្វពុនិយមបញ្ហាគ្រឿងញៀនហ្នឹងគឺมันងាយនឹងអាចក្រាបបានទេបាទគឺវានៅតែកើតមានអញ្ចឹងបាទហើយអញ្ចឹងបានថារឿងដែលសំខាន់នៅពេលដែលយើងចង់បង្ក្រាបគ្រឿងញៀនឲ្យបានជោគជ័យគឺត្រូវតែកាត់ផ្ដាច់ទំនាក់ទំនងរវាងមន្ត្រីជាមួយនឹងបញ្ហាគ្រឿងញៀនហ្នឹងជ្រុងមួយនៃអំពើពុករលួយនៅក្នុងការបង្ក្រាបគ្រឿងញៀននេះកាលពីថ្ងៃទី30ខែកញ្ញាឆ្នាំ2023ក្រមមន្ត្រីនគរបាលនៅខណ្ឌកំពូលធ្លាប់បានចេញលិខិតមួយដោយភ្ជាប់ជាមួយស្នាមមេដៃចំនួន49នាក់ផ្ញើទៅស្នងការនគរបាលរាជធានីភ្នំពេញដោយលាតត្រដាងពីរឿងអាស្រូវពុករលួយរបស់អធិការនគរបាលខណ្ឌកំពូលលោកហ៊ុនពិសិដ្ឋក្នុងលិខិតនោះបានទម្លាយថាលោកហ៊ុនពិសិដ្ឋបានដាក់គំនាបឲ្យអធិការរងដឹកនាំកម្លាំងផ្នែកនិងពោះពាក់ព័ន្ធចោះចាប់ឲ្យបានម៉ូតូអត់ស្លាកលេខជនសង្ស័យប្រើប្រាស់គ្រឿងញៀនយកមកអធិការដ្ឋានទោះមានឬមិនមានសារធាតុញៀនក៏តម្រូវឲ្យបង់ប្រាក់ពី100ដុល្លារទៅ300ដុល្លារជាថ្នូរទៅនឹងការដោះលែងលិខិតដដែលនោះបានរំលឹកថានៅថ្ងៃទី8ខែកញ្ញាឆ្នាំ2023កម្លាំងប៉ោះបឹងធំបានឃាត់ជនសង្ស័យចំនួន3នាក់ដោយពិនិត្យទឹកនោមគឺមានសារធាតុញៀនម្នាក់ដោយ2នាក់គ្មានសារធាតុញៀននោះទេប៉ុន្តែមន្ត្រីនគរបាលប៉ោះបឹងធំបានយកករណីនេះទៅប្រាប់លោកអធិការហ៊ុនពិសិដ្ឋនៅពេលដែលលោកហ៊ុនពិសិដ្ឋបានដឹងហើយ
có ban ai khoát bậc cô chẳng bay nẹ nút dục từ này chùm niến không khuôn chùm nuôn mới giúp bậc làng ở thảo cái mọc đọc dài rồi bài ca sân tu ẩm bơ bậc là lùi tranh sai đòi ông ca đầm lạp hiệp Campuchia cả bị ngay tì xam sắp khai mẹ cả ra cho năm bì bọn một phê buồn nít chặt độc thả Campuchia nó tài ngược mình ruột bị ca nhòm nhì đòi ẩm bơ bậc là lùi rồi bài ca bằng hàng thà khăn ông cho năm bì bọn một phê bấy Campuchia chọp cho nát thả lệch mở rồi hà sắp rầm bấy khăn ông chồng nào bà tích mở rồi bài sập nơi lưu bị phục lột khăn ông bà xanh sạch chắc VOD